ដែលលៃរដ្ឋាភិបាលជប៉ុនបាទនៅពេលនឹងផ្ដល់ឥណទានចំនួន200លានដុល្លារសហរដ្ឋអាមេរិកបាទដល់រាជរដ្ឋាភិបាលកម្ពុជាបាទដើម្បីអនុវត្តកម្រងតភ្ជាប់ផ្លូវថ្នល់និងពង្រឹងទឹកនៅក្នុងប្រទេសកម្ពុជា នៅថ្ងៃទី20ខែមីតុនាឆ្នាំ2023អាយុដាមប្រាក់សខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានិងអាយុដាមអ៊ូអ៊ីណូអាសូស៊ីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជានិងអញ្ជើញចូលហត្ថលេខារួមគ្នាលើកិច្ចព្រមព្រៀងអនាធិរញ្ញចំនួនប្រមាណ200លានដុល្លារអាមេរិកសម្រាប់គម្រោងតបភ្ជាប់ផ្លូវថ្នល់និងផ្គត់ផ្គង់ទឹកបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកិច្ចព្រមព្រៀងដែលនឹងត្រូវចូលហត្ថលេខានៅថ្ងៃទី20ខែមីតុនានេះរួមមានទីមួយអនាធិរញ្ញសម្បទានជាប្រាក់យ៉េនដែលមានទឹកប្រាក់ ចំនួន23692លៀនយេនដែលស្មើនឹងប្រមាណ17293លៀនដុល្លារអាមេរិកសម្រាប់ការអនុវត្តគម្រោងការលម្អនិងតបជោរផ្លូវជនបទទី2អន្តទីនសម្បត្តិប្រយេនដែលមានទឹកប្រាក់ចំនួន2081លៀនយេនដែលស្មើនឹងប្រមាណ1518លៀនដុល្លារអាមេរិកសម្រាប់ការអនុវត្តគម្រោងពង្រីកសមត្ថភាពគុតគង់ទឹកស្អាតខាត់សិមរៀបដំណាក់កាលទី3ក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាការបដោតជំនួយទាំងនេះបានបញ្ជាក់ ពីការប្រាជ្ញាចិត្តអិតងិរេរបស់ជប៉ុននៅក្នុងការគ្រប់គ្រងកិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់របស់រដ្ឋរដ្ឋាភិបាលកម្ពុជាដើម្បីការជំរុញការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចក្រសួងការបរទេសបានលើកលែងការគ្រប់គ្រងនេះក៏នឹងរួមចំណែកផងដែរដល់ការពង្រឹងទំនាក់ទំនងដល់យូអងវែងនិងកិច្ចសហប្រតិបត្តិការដល់ចិត្តស្និតរវាងប្រទេសទាំងពីរដែលនៅពេលថ្មីៗនេះបានបំលងពង្រឹងទ្វេភាគីទៅជាកម្រិតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយខណៈដែលប្រទេសទាំងពីរកំពុងប្រារព្ធខួប អនុសវរីលើកទី70នៃដំណាក់ទំនងការទូត